យើងនិយាយគ្នាបានយើងសាកសួរគ្នាបានវិញយើងមើលតាមទូរទស្សន៍មានន័យថាអាត្មានិយាយមិនទ្រាំស្ដាប់ចឹងទៅមិនអាចកែប្រែអីបានទេមែនទេតែនៅពេលនេះពេលស្ដាប់កន្លែងណាអាត្មាចង់ឲ្យញាតិញោមក្លាហានឈប់ធ្វើជា baby បរិស័ទតទៅទៀតយល់ថា baby បរិស័ទទេ baby បរិស័ទអាត្មាចង់និយាយថាបើថាលោកទេស្នេហ៍នឹងស្ដាប់ហើយលោកទេអីទេទៅរហូតដល់ចប់ទៅក៏សាធុទៅធ្វើជាបរិស័ទល្អមិនហ៊ានក្រោកទេមែនទេអង្គុយស្ដាប់ទល់ដល់ចប់យល់ក៏បានមិនយល់ក៏បានចង់ទៅវិញដែរតែខ្លាចគិតថាអីចឹងណាខណៈធ្វើជាអ្នកសំស្ដាប់ទៅឲ្យទំនងជាអ្នកស្ដាប់ធัวប៉ុន្តែចង់ឲ្យខ្លាចជា adult បរិស័ទអីគេ adult បរិស័ទបរិស័ទពេញវ័យបរិស័ទដែលចេះមានគំនិតលោកកំពុងទេសក៏ដោយទេសបើថាមិនហ៊ានកាត់ទេពេលចប់លើកដៃសុំជំទាស់កន្លែងនេះកណ្ណាមិនគិតថាអញ្ចឹងទេហ៊ានទេអញ្ចឹងហ៊ានទេហ៊ានទេ good អានឹងបានមានន័យថាការនិយាយរបស់យើងវាមានទំនាក់ទំនងគ្នាញញឹមមើលដូចរឿងប្របាទបាយាសៃអីស្ដាប់ព្រះកុមារកាសបៈតវ៉ារហូតបយលហេអញ្ចឹងហើយប៉ុណ្ណឹងកណាយល់ញ៉េឃើញទេចេញពីកំណត់យល់អញ្ចឹងបានន័យថាអ្នកបយលនឹងក៏អាចដឹងថាតើញាតិញោមនឹងស្ដាប់នឹងបានប្រមាណហើយមានបាបមកពីណាណ៎នឹងជាបញ្ហាមួយដែលខ្ញុំគួរតែដឹងអឺចាំសុំសួរដែរនឹងសួរហ្មងអញ្ចឹងនេះនេះឈប់និយាយនេះបាទអឺដឹកគុនខ្ញុំចង់សួរដឹកគុនតែមួយសំណួរទេពីរឿងថាធ្វើបុណ្យធ្វើទានពាក្យថាធ្វើបុណ្យធ្វើទានបើសិនជាគេមកញ៉ាំហើយអត់មានចូលបុណ្យឬក៏ចូលតិចបច្ច័យលុយនឹងតិចហត់ខ្ញុំអត់ភ័យទេតែហត់អត់ទេមែនទេចាខ្ញុំចាអឺដល់ថាបចូលបច្ច័យតិចឬក៏មិនចូលញ៉ាំច្រើនចូលតិចតែអាហ្នឹងបាបដែរឬក៏អីហើយហេតុអីបានហៅទៀនបិណ្ឌដាក់ទៀនហើយបិណ្ឌដាក់ទៀននឹងបើយើងទៀមទាយកបច្ច័យច្រើនឬយកលុយច្រើនអាហ្នឹងហៅបិណ្ឌទៀនដែរអត់ទេដឹកគុណយល់ដែរខ្ញុំហ្នឹងហើយហូបច្រើនចូលលុយតិចឬក៏អត់ចូលហើយប្រហែលជាអញ្ចឹងដែរក៏មិនដឹងអីតាមខ្ញុំគិតតែអានឹងយ៉ាងម៉េចដែរតាគុណព្រោះខ្ញុំចង់ដឹងរឿងនឹងយូរហើយតែលើកមុនមកខ្ញុំតែអត់សូវស្រួលខ្លួនអត់មានឱកាសស្រួលចាប់តែប៉ុណ្្នឹងចង់សួរតែរឿងហេតុអីហៅប៉ុនទៀនហេតុអីហៅប៉ុនទៀនធ្វើសាលាទៀនសម្រាប់អីធ្វើសាលាទៀនសម្រាប់អីហើយបើគេមកញ៉ាំហើយមិនចូលលុយយ៉ាងម៉េចបើគេចូលលុយតិចយ៉ាងម៉េចហើយ
ហើយបើគេអត់ចូលយ៉ាងម៉េចហើយហើយបានសួរថាអ្នកមកញ៉ាំហើយត្រូវតែចូលច្រើនឲ្យមើលសមត្ថភាពដែលយើងញ៉ាំនៅកុំឲ្យគិតថាទៅទិញសា5ដុល្លារយើងត្រូវចូល5ដុល្លារយើងស៊ីអស់2ចានចូលតែ5ដុល្លារអញ្ចឹងអត់ពិតប្រកបបើខ្ញុំអត់លឺអត់ដឹងនឹងតិចខ្ញុំខ្ញុំអត់ចូលចិត្តឮតាមផ្ទាល់គេឮពីគេទេតើតើអ្វីអ្វីដែលឮផ្ទាល់តិចមើលឃើញភ្នែកទៅខ្ញុំហ៊ាននិយាយចាសសូមអរគុណបងគុណហ្នឹងហើយបើនិយាយពីអ្នកហូបហើយអត់ចូលប៉ុនគឺអាត្មាហ្នឹងហើយមែនធ្វើតអត់ចូលយោទៀតមែនតែអរនេះញ៉ែបឋមានេះហ្នឹងហើយតែមិញហ្នឹងឃើញញោមម្ចាស់ប៉ុនរៀបចំគាត់ស្រមគាត់សវតបាត់ហើយអាត្មាមានបានចូលប៉ុនណាឡើយហើយឆាន់អូឆាន់មុនទៀតនិយាយទៅប៉ះខ្លួនឯងអេសួរចាស់អត់ទេចាប់បលេងសិនតកែហែមអង់គ្លេសតែ clear throat ដែរអា throat ខ្ញុំមានស្ដាប់ដាក់ឲ្យ clear ហ្នឹងហើយឥឡូវអញ្ចេះរឿងប៉ុនរឿងបាបណាកុំជាប់ពាក្យយើងទៅរកអវត្ថុពិតដែលជាប៉ុនជាទៀនពិតប្រកបពាក្យថាទៀនបលេងប្រែថាឲ្យយល់ទេទៀនអ្នកប្រែថាឲ្យហើយឲ្យនឹងមាន2អាមីសទៀនមានន័យថាឲ្យរបស់របស់ហូបពិសាប្រើប្រាស់និយាយរបស់ដែលអាចហុចឲ្យបានហ្នឹងហើយហើយមួយទៀតហៅថាធម្មទៀនឥឡូវនេះមកកំពុងឲ្យឲ្យធម្មទៀនកំពុងពយល់សំដែងពធហ្នឹងហៅថាធម្មទៀនអញ្ចឹងចេតនាឲ្យអាហ្នឹងហៅថាទៀនកុំមើលរូបកុំមើលរូបភាពខាងក្រៅយើងយល់ទៅដល់ពាក្យហើយនឹងអត្តន័យរបស់ពាក្យហ្នឹងពិតប្រាកដជាងទៀននឹងប្រែថាឲ្យសំបីតញាតញោមអង្គុយមុនអញ្ចឹងហើយស្រាប់តែមានអ្នកចូលមកអត់មានកន្លែងអង្គុយយើងងាកបន្តិចឲ្យអចេតនាឲ្យកន្លែងអង្គុយសំបីតរបស់របស់គេនេះអាកំរាលហ្នឹងកំរាលហ្នឹងកំរាលរបស់ម្ចាស់ផ្ទះហ្នឹងមែនទេប៉ុនយើងអង្គុយមុនប៉ុនឃើញញោមណាចាស់ចូលមកក៏អត់មានកន្លែងគាត់ខិតបន្តិចទៅឲ្យកន្លែងហ្នឹងទៀនអ្នកឃើញឲ្យអាវត្ថុបំណងគឺការផ្ដល់ឲ្យអាហ្នឹងឯងហៅថាទៀនជារបស់ក្តីជាចំណេះដឹងក្តីរបស់ខាងក្រៅហៅថាអមិសទៀនឃើញណាហើយដល់ទៅចំណេះដឹងហៅថាធម្មទៀនការយល់ដឹងហ្នឹងហៅថាធម្មទៀនយល់ទេអញ្ចឹងហ្នឹងឯងហើយបើយើងយករូបភាពយកមកសួរយើងវាទាំងឆាតអស់ព្រោះគេចេះតែធ្វើរបៀបខុសគ្នាតាមការគិតទៅតាមការឆ្នៃទៅតាមការរៀបចំឬក៏ទៅតាមការវៃឆ្លាតរបស់អ្នកដឹកនាំនឹងអញ្ចឹង
ដើម្បីវិនិច្ឆ័យរឿងមួយឲ្យឆាប់ចប់យើងទៅរកអាពាក្យដើមនៃពុទ្ធបរិញ្ញទីហ្នឹងមានន័យថាម៉េចអញ្ចឹងឥឡូវញោមសួរថាចុះបើយើងទៅហូបអត់ចូលលុយគិតម៉េចដែរអញ្ចឹងវាត្រូវមើលថាតើកលែងគេធ្វើទៀនហ្នឹងគេចែកជាសាធារណៈដែរឬអត់ទេឬក៏គេធ្វើទៀនក្នុងការប្រមូលអីឧទាហរណ៍គេធ្វើផ្កាប្រាក់គេប្រកាសជាចង់បានលុយអាហ្នឹងចេតនាគេមែនទេអាហ្នឹងចេតនាគេដាក់ក្នុងសបុតហ្នឹងស្រេចហើយគេថាធ្វើផ្កាប្រាក់ដើម្បីប្រមូលប្រាក់យកទៅកសាងនេះកសាងនោះអាហ្នឹងជាចេតនារបស់គេមិនបាបទេគឺជាចេតនាចំមកជាចេតនាចំប្រាប់ថាធ្វើការប្រាក់ដើម្បីប្រមូលប្រាក់នឹងទៅឧបត្ថម្ភជនក្រីក្រឧទាហរណ៍ចឹងណាអញ្ចឹងវត្ថុបំណងរបស់គេគឺដើម្បីប្រមូលប្រាក់ទៅជួយជនក្រីក្រអញ្ចឹងចំណងជើងប៉ុននឹងគេអត់ដាក់ថាប៉ុនចែកទៀនទេញ៉ាំមួយចានចូលតែញ៉ាំពីរចានចូលមួយចានខ្ញុំចង់សួរត្រឹមហ្នឹងអត់មានសួរទេរឿងបងឯងទៀនខ្ញុំដឹងហ្នឹងបើដឹងហើយមិនក៏សួរសួរពីព្រោះខ្ញុំនៅងឹងឆ្ងល់ថាមិនក៏ឆ្ងល់អ្នកដឹងឡើងឆ្ងល់ហ្នឹងសួរថាដឹងមកដល់បើសិនជាអ្នកមិនចេះនិយាយខ្ញុំកណាអត់ឆ្ងល់ទេបើអ្នកចេះហើយនិយាយខ្ញុំឆ្ងល់ហឹមអត់តែគាត់និយាយបិទគុណដឹងថាបងហិញទៀនហើយហើយតែគុណកាសថាឥឡូវខ្ញុំធ្វើបងដាក់ទៀនដាក់ទៀនណាធ្វើបងធ្វើសាលាដាក់ទៀនឲ្យញោមមកញ៉ាំអត់ហ្វ្រីរោងទៀនណារោងទៀនណាឲ្យចូលលុយច្រើនច្រើនអាហ្នឹងមិនហៅអ្នកចេះនិយាយច្រឡំបាត់អីហ្នឹងអត់ដឹងដឹងដៃខ្ញុំអញ្ចឹងបានខ្ញុំចេះតែគុណព្រោះតែខ្ញុំល្ងងខ្ញុំគាត់ថាដាក់បងទៀនបងគឺតាមពិតអ្វីដែលញោមសួរអាត្មាគិតថាមិនមែនជាសំណួរទេខាងចង់ស្ដីឲ្យម្នាក់នំទេអត់ចង់ស្ដីចង់សួរអត់ទេអ្នកចាស់ហើយអ្នកលងខ្លួនអ្នកលងសួរអ្នកចាស់ពីព្រោះទៀនមកនិយាយហើយព្រោះទៀនអាត្មានិយាយរួចហើយថាចេតនាផ្ដល់ឲ្យហៅថាទៀនបើជាចេតនាប្រមូលមិនមែនជាទៀនទេអានឹងខ្ញុំចង់សួរកន្លែងហ្នឹងចង់ឲ្យឥឡូវឆ្លើយហើយឆ្លើយវែងពេកឥឡូវឆ្លើយហើយឥឡូវកាត់ហើយបើយើងធ្វើទៀនមិញឆ្លើយហើយតាមុនហ្នឹងណាតែទៀនមាន2ឲ្យរបស់ខាងក្រៅហ្នឹងឲ្យហ្នឹងហ่าហើយឲ្យធម្មទៀនអាហ្នឹងឲ្យធោអាហ្នឹងខ្ញុំខ្លួនខ្ញុំបើខ្ញុំថាហើយគេមកញ៉ាំថាដាក់ទៀនឲ្យគេហើយអាហ្នឹងអត់មានខ្ញុំអត់មានគេកុំប្រៀបធៀបតែប្រៀបធៀបឃើញខ្លួនឯងល្អជាងគេឥឡូវចូលឥឡូវហ្នឹងនឹងអត់ចូលកំពុងចូលហ្នឹងចូលខ្ញុំលេខបានអាពីព្រោះអីពីព្រោះនៅពេលដែលយើងវែកញែករត់ត្រឹមត្រូវកុំអោយឃើញអ្នកណាខុសឲ្យឃើញខ្លួនឯងត្រូវអ្ហ៎ខ្ញុំអត់ត្រូវទេមិញលើកមិញហ្នឹងបើខ្ញុំវិញអញ្ចឹងខ្ញុំថាខ្ញុំដឹងថាបុណ្យហាញ់ទៀនបុណ្យធ្វើបុណ្យទៀនធ្វើទៀនដាក់ទៀនឲ្យគេហ្នឹងហ៎បើខ្ញុំដឹងអត់ឆ្ងល់ទេអត់ចង់បានអីពីគេមកវិញទេតែទូបីយ៉ាងណាចង់បានពួតដល់ឲ្យដាក់លុយច្រើនច្រើនបើចង់លុយខែចឹងអឺខ្ញុំដាក់លុយច្រើនច្រើនទេចិត្តថាខ្ញុំមិនថាញ៉ាំហើយហ្នឹងហើយបាទបាទឥឡូវបែរមកវិញ
ខ្ញុំបន់ពីខោទៀតខ្ញុំអានេះកម្រិតខ្ញុំបើខ្ញុំដាក់ទៀតឲ្យយ៉ាងហ្នឹងខ្ញុំធ្វើបន់អាហ្នឹងញោមធ្វើអញ្ចឹងធ្វើឲ្យអ្នកណាដែរខ្ញុំគិតថាអ្នកនឹងឲ្យផលមកខ្ញុំហីដើម្បីដោះស្រាយនៅក្នុងសហគមន៍មួយបើញោមនិយាយថាបើខ្ញុំវិញញោមនិយាយថាមួយគេទេបើយើងយកតែភាពត្រឹមត្រូវយកទៅនិយាយកុំយកខ្ញុំយកគេមកនិយាយថាតើទៀនពិតប្រាកដនឹងយ៉ាងម៉េចយល់ទេទោះបីខ្ញុំនិយាយត្រូវក៏ប៉ុន្តែខ្ញុំទាញខ្លួនឯងចូលទៅនឹងអ្នកស្ដាប់ទោះបីគេដឹងថាខុសក៏គេមិនគ្រប់គ្រងខ្ញុំដែរពីព្រោះខ្ញុំចង់ឲ្យគេខុសហើយចង់លើកថាគំនិតខ្លួនឯងត្រូវអញ្ចឹងបើគំនិតខ្ញុំខុសហ្នឹងហើយបើខ្ញុំសួរមានខុសហើយណាក៏ប៉ុន្តែនិយាយត្រូវមិញនោះខ្ញុំអត់មានប្រញ្ញាដល់បេក្កូននេះមើលទៅចាំមកប្រៀបមួយអាត្មាទៀតហ្នឹងឥឡូវអញ្ចេះដើម្បីដោះស្រាយបញ្ហាមួយនៅក្នុងបញ្ហាមួយមនុស្សយើងតាមពិតវាមានអាចំណុចខ្ជូតគ្រប់គ្នាទេចំណុចល្អបន្តិចម្នាក់ប៉ុនខាន់ថាដើម្បីរកដំណោះស្រាយមួយដ៏ត្រឹមត្រូវដោយពេលដែលគេសួរព្រះអង្គអញ្ចឹងគេទៅសួរព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនលទ្ធិមានច្រើនការដឹកនាំមានច្រើនគ្រូនេះថាធ្វើអញ្ចេះបានត្រូវគ្រូនោះថាធ្វើអញ្ចោះបានត្រូវច្រើនណាស់ហើយថាបើមិនធ្វើតាមនឹងទេខុសហ្មងគេនិយាយអញ្ចឹងចុះព្រះអង្គនិយាយមិនដែរគេសួរព្រះអង្គអញ្ចឹងដើម្បីដោះស្រាយនឹងបញ្ហានឹងឲ្យរួចព្រះអង្គថាអ្នកតថាគតមានតថាគតទេដែលយល់អញ្ចឹងត្រឹមត្រូវព្រះអង្គថាអញ្ចឹងឯងព្រះអង្គថាដើម្បីរកផ្លូវត្រូវមួយឃើញអ្នកឯងកុំជាប់តាមក្រមជាគេជាខ្ញុំអញ្ចឹងរកតែគោលមួយដែលត្រឹមត្រូវព្រះអង្គឲ្យមើលថាបើកាលណាមានអរិយមគ្គនៅក្នុងសហគមន៍ណាដរាបណាផ្លូវត្រូវនឹងមានដរាបណាការប្រព្រឹត្តទៅវាមានដរាបនឹងហើយការប្រព្រឹត្តត្រូវមានដរាបណាបុគ្គលខ្លះជាអរិយបុគ្គលក៏មានដរាបនោះដែរអញ្ចឹងព្រះអង្គអត់និយាយថាណែតថាគតនិយាយចេះអត់ទេពីព្រោះនោះហ្នឹងវាមានអ្នកនិយាយខុសគ្នាច្រើនណាស់បើនិយាយថានេះនិយាយត្រូវអានេះនិយាយខុសឆ្លុះគ្នាងប់យល់ទេអញ្ចឹងព្រះអង្គដកខ្លួនឯងចេញទៀតដកខ្លួនឯងចេញទៀតបើពេលណាសត្វលោកមានសមាទិដ្ឋិបើសិនជាសត្វលោកមានការយល់ត្រូវមានការគិតត្រូវមានការនិយាយត្រូវមានការធ្វើត្រូវព្យាយាមត្រូវរលឹកត្រូវមានសមាធិត្រូវអាហ្នឹងឲ្យត្រូវមិនបាច់រើសពណ៌សាសនាទេមិនបាច់រើសពណ៌ក្រុមនេះនេះនោះអត់ឃើញដាច់ស្លាស់ផុតលលីងអញ្ចឹងទាំងអ្នកណាអ្នកណីគឺយកតែផ្លូវហ្នឹងទៅបដិបត្តិទាំងអស់គ្នាញោមនិយាយត្រូវស្មាតដឹងប៉ុន្តែគ្រាន់តែវាខ្វះបច្ចេកទេសនៃការបញ្យលបន្តិចឯងហ្នឹងហើយហ្នឹងហើយពួកយើងនិយាយមិញត្រូវប៉ុន្តែបើគេស្ដាប់គេនឹងថាញោមកំពុងតាបញ្ចេញ credit ខ្លួនឯងយល់ទេហ្នឹងហើយប៉ុន្តែវាអត់ខុសទេដែលញោមយល់ថាពាក្យថាឲ្យហ្នឹងគឺអត់មានចង់បានអីអាហ្នឹងយល់ត្រូវហើយប៉ុន្តែដោយសារតែញោមបញ្ចូលពាក្យបើខ្ញុំហ្នឹងហើយតែប៉ុណ្ណឹងឯងតែប៉ុណ្ណឹងប៉ុន្តែញោមយល់ត្រូវហើយហ្នឹងហើយអត់មានចេតនាអញ្ចឹងឯងប៉ិនស្ដាប់ទៅដូចជាហ្នឹងហើយត្រូវហើយត្រូវហ្នឹងហើយហ្នឹងណាអត់អីហ្នឹងខ្ញុំចង់សួរកន្លែងហ្នឹងមួយទេហ្នឹងហើយខ្ញុំចង់ស្គាល់ថាតើធ្វើទៀនហ្នឹងវាយ៉ាងម៉េចដើម្បីឲ្យខ្ញុំមានលៃថាយ៉ាងម៉េចបើយើងធ្វើទៀនហើយយើងចង់បានរបស់ហ្នឹងខ្ញុំឲ្យគេខាងចង់បានរបស់ហ្នឹងពីគេវិញគឺថាគេអត់ត្រូវហ្នឹងហើយមានអីទៀតហ្នឹងហើយយល់អីតែអ
អូខេបាទអរិយបំការប្រាក់ចង់ទៅយកថាបំការប្រាក់វាមានន័យខំនឹងទៀនអឺដូចឆ្នាំគេធ្វើអីក៏ដោយគឺមានប្រធានបទរបស់គេឧទាហរណ៍អញ្ចឹងណាមើលត្រូវមើលលើចំណងជើងរបស់គេអាត្មាចង់និយាយច្រើនតិចថាបើគេថាថ្ងៃនេះខ្ញុំមានភាពសប្បាយចិត្តណាខ្ញុំទៅតែលក់ជំនួយខ្ញុំបានថ្មីថ្មីខ្ញុំចង់ធ្វើបុណ្យចែកទានដល់បងប្អូនទាំងឡាយអញ្ជើញមកពិសាចុះដោយមិនយកលុយយកកាក់អីទេហើយបើគាត់ឲ្យដល់ចង់បានអីវិញវាត្រូវតាមចំណងជើងបុណ្យចែកទានរបស់គាត់ដែរហ្នឹងហើយក៏ប៉ុន្តែបើសិនជាថាធ្វើបុណ្យចែកទានហើយឲ្យគេចូលមកច្រើនអានឹងខុសចំណងជើងហ្នឹងចង់យកតែកន្លែងចង់ហ្នឹងហើយហ្នឹងហើយចង់តិចហ្នឹងឯងខ្ញុំទៅទៅកន្លែងខ្ញុំមិនអាចបាយបានណាហើយពីរឿងយើងទៅហូបទៅទៀតបើសិនជាប្រកាសគេប្រកាសថាបុណ្យចែកទានអញ្ចឹងយើងទៅហូបអត់ចូលលុយមានបញ្ហាអីពួកគេពួកគេប្រកាសថាបុណ្យចែកទានហ្នឹងគេបែកបុណ្យប៉ុន្តែបើគេធ្វើការប្រាក់លេងឯងទៅហូបអត់ចូលលុយអាហ្នឹងបញ្ហាគេព្រមបត់ថប់បំណងរបស់គេចង់បានប្រាក់ហើយយើងអេឲ្យតែបុណ្យអញទៅស៊ីណានៃហ្មងអត់គិតតែគ្នាអមហូបមកកកអានទៅមើលចេតនាថាគេធ្វើដើម្បីអីហ្នឹងចឹងសូម្បីតែគេធ្វើបុណ្យចែកទានហ្នឹងក៏ដោយអត់យកអីក៏ដោយអាស្រ័យលើយើងហូបមានអដិញមានសតិទៀតបើគិតថាអាងតែគេអត់យកលុយអញទៅហូបធម្មតាអញហូបតែមួយចានហ្មងអញដាក់ឲ្យ3ចានហ្មងអានវាលមោបក្នុងខ្លួនយើងហ្នឹងអានឹងវាពាក់ព័ន្ធនឹងខ្លួនឯងទៅដឹងសរុបមកវិញថាសទ្ធិអសទ្ធិបរិសុទ្ធឬមិនបរិសុទ្ធរិសុទ្ធបច្ចតាំងអាស្រ័យទៅលើខ្លួនឯងហ្នឹងហើយពពុទ្ធសំបីតែទៅឆាន់បោះគេក៏ព្រះអង្គឆាន់ដោយកិរិយាចិត្តមនុស្សល្អមែនតើគ្រាន់តែទៅឆាន់បោះគេក៏ឆាន់ដោយកុសលចិត្តដែរទី1ឃើញគ្នាចែកទានទៅបរិភោគទៅទទួលឲ្យគាត់សប្បាយចិត្តហើយទទួលទាននឹងហើយថាអញយកកម្លាំងនេះដើម្បីយកទៅប្រព្រឹត្តអំពើល្អផ្សេងទៀតឃើញទេសំបីតបរិភោគរបស់គេក៏បរិភោគដោយកុសលចិត្តដែរណាមិនកេងចំណេញទេមិនមែនជារឿងកេងចំណេញហ្នឹងហើយប៉ុណ្ណឹងមានញាតិញោមមានអីទៀតមកញោមអានខ្លួនឯងចាស់ទៀតអានខ្លួនឯងខ្ញុំអត់បានតាខ្ញុំមើលមិនឃើញហាក់ក៏ចូលមកបណ្ណាបរិຫານមុខកណ្ណាមិនចង់បរិຫານមុខបណ្ណាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រប់ព្រះអង្គកណ្ណាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រប់ព្រះអង្គខ្ញុំកណ្ណាឈ្មោះអំសាវឿនសូមសួរអំពីព្រះអង្គលំនីជាពុកក្មេងហ្នឹងលោកនៅបួសហើយមានបញ្ហាច្រើនដែលខ្ញុំកណ្ណាជួបនឹងព្រះភិក្ខុសង្ឃអង្គផ្សេងផ្សេងទៀតហ្នឹងលោកឲ្យអាវាតកណ្ណាផ្សេងផ្សេងតែកណ្ណាដោះស្រាយចេញព្រោះអីព្រះអង្គអចង់សឹកហើយអង្គផ្សេងផ្សេងទៀតដែលខ្ញុំកណ្ណាស្គាល់ព្រះអង្គនោះចង់ឲ្យកណ្ណាហ្នឹងជាយោបល់ឲ្យកណ្ណាហ្នឹងជួយដោះស្រាយយ៉ាងម៉េចព្រោះអីលោកភ្លេចភ្លាំងនៅក្នុងសិក្ខាបទរបស់ព្រះភិក្ខុសង្ឃហ្នឹងដល់អញ្ចឹងកណ្ណាជាកាវិះហើយកណ្ណាមិនអាចដោះស្រាយបញ្ហានឹងបានអញ្ចឹងវាតាក់ទងនៅក្នុងសង្ឃតើត្រូវដោះស្រាយរបៀបម៉េចនៅក្នុងវិន័យរបស់លោកហ្នឹងព្រោះលោកមិននៅគង់នៅផ្ទះហ្នឹងវាខុសច្បាប់ទម្លាប់នៃសង្ឃហ្នឹងហើយសិក្ខាបទផ្សេងៗទៀត
ដែលពាក់ព័ន្ធនឹងសង្ឃហ្នឹងអញ្ចឹងឱកាសល្អថ្ងៃនេះខ្ញុំប្រកាសណាមានសេចក្តីរីករាយខ្លាំងដោយសារប្រគុណម្ចាស់គ្រប់ព្រះអង្គមុនមកសូមឲ្យជួយដោះស្រាយបញ្ហាហ្នឹងកុំឲ្យប៉ះពាល់ដល់វិន័យសង្ឃតើគួរចាក់សិក្ខាបទរបៀបណាឬក៏នៅគង់ជាសង្ឃអញ្ចឹងឬអស់អស់យោបល់តែប៉ុណ្ណឹងសូមជួយដោះស្រាយផងអឺទីមួយសួរបតីលោកអញ្ចឹងបតីលោកថាព្រោះពាក្យថាលាសិក្ខាហ្នឹងវាតលខ្លួនលោកចង់លាបើសិនជាយើងបខំឲ្យលាលាអត់ដាច់ទេអាសិក្ខាពាក្យថាលាសិក្ខាបត់ហ្នឹងយើងដូចដូចស្រុកខ្មែរយើងជឿការអាងអីអាចាប់បខំលោកផ្សឹកតាមពុតបកបានតែស្បងឯនៅជាលោកដដែលឲ្យតែលោកអត់ចង់រឿងផ្សឹកជាលោកសង្គមពីណាបង្ខំឲ្យសឹកបានទេបើលោកមិនប្រព្រឹត្តខុសចឹងវាលែងតែអាបាត់ដែលត្រូវដាច់ភេទលោកត្មងប្រើអំណាចទៅចាប់លោកផ្សឹកលោកព្រមស្លៀកខោអាវក៏ដោយក៏ប៉ុន្តែបើដោយការបង្ខំអាចិត្តលោកនៅតែជាលោកតាគឺលោកតាណាចឹងបើថនជាចង់ឲ្យលោកលាចាក់សិក្ខាបទក៏សួរបតីលោកតើទៅលោកចង់លាអត់បយលលោកហ្នឹងហើយអឺប្រសងខ្លះបានគេថាឲ្យជាយោបងឲ្យអាសឹកប៉ុន្តែលោកតាអត់បានចង់សឹកទេហើយលោកតាគាត់លោកផ្លិចហើយក៏ប៉ុន្តែលោកស្អីស្អីទាំងអស់លោកអត់មានខុសអីទាំងអស់គាត់ថាពេលឥឡូវពេលដែលលោកឈឺមករយៈខ្លាំងអញ្ចឹងកាលណាបច្ចុប្បន្នហូបអាហារល្ងាចដល់លោកខុសត្រង់ណាស់អឺហ្នឹងឥឡូវហ្នឹងវាពិបាកដែរណាវាវាកណាទៅធ្វើអាកាសបាទបាទត្រូវវាពាក់ព័ន្ធទៅដល់នឹងគូឲ្យអាណិតលោកដែរណាព្រោះបើមែនតែនបើជាអាត្មាខ្លួនឯងសុំទោសរបស់លោកតាផងថាបើសិនជាអាត្មាផ្ទាល់អាត្មានៅក្នុងដំណាក់កាលនឹងហើយមានកូនចៅថែរសាចឹងអាត្មាលាចាក់សិក្ខាបទវិញដល់ជាងហ្នឹងហើយព្រោះអឺបើសិនជាអស់បន់ទៅទាំងមានអាបត្តិមានអីចឹងវាអត់ល្អហ្នឹងហើយអត់ល្អជាតែខ្លាហើយដែលលោកនៅពេញចិត្តនៅក្នុងភ្នោះអញ្ចឹងប៉ុន្តែពូសិក្ខាបទខ្លះវាជាអចិត្តកៈទោះបីមិនមានចិត្តក៏ត្រូវដែរហ្នឹងអញ្ចឹងអញ្ចឹងបញ្យលលោកបញ្យលលោកទៅនេះតិចតិចឲ្យណាមួយអឺបើលាចាក់ទៅកូនចៅរត់ទៅស្រួលរសារជាងអឺនៅជាលោកហ្នឹងហើយបើអាត្មាខ្លួនឯងវិញតែចាស់បន្តិចរៀងវិញបន្តិចអាត្មាសឹកហើយតែបើថាមិនតាន់វិញទេតែនៅទៅណាណាហើយបើທາງវិញវណ្ណនឹងព្រៃម្នាក់ឯងក៏មិនសូវអីដែរតែដល់ពេលទៅវាពាក់ព័ន្ធដូចជាសិក្ខាបទអវិកាលអីវិកាលអត់មានលើកលែងទេវិកាលណាអត់មានលើកលែងសិក្ខាបទខ្លះមាន exception មានការលើកលែងប៉ុន្តែសិក្ខាបទវិកាលហ្នឹងអត់មានលើកលែងហ្នឹងបើតាមយោបល់អាត្មាគូបច្ចោះបញ្ចូលលោកឲ្យលាចាក់ក៏ល្អដែរព្រោះឲ្យចម្រើននៅក្នុងកុសលធម៌អីទៀតក៏វាភ្លេចភ្លាំងអស់ទៅហើយហ្នឹងវាដូចម៉ាស៊ីនអស់ប្រេងឬក៏និយាយរំទៅឡានទៅមុខលេងរួចតែពេលយើងថែសាតែប៉ុណ្្នឹងឯងសុំកម្មាទោសលោកចាស់តាផងហ្នឹងប៉ុណ្្នឹងឯងបាទបាទពាក្យថាវិបត្តិវាតល់តែកើតពីចេតនាអាក្រក់តល់តែកើតពីចេតនាអាក្រក់បើសិនជាមិនមាន
បើសិនឧទាហរណ៍ថាយើងឃើញលោកពេញកន្លោះស្អាតទៅបញ្ចុះបញ្ចូលឲ្យលោកសឹកមកយកយើងធ្វើប្រពន្ធអាហ្នឹងមិនចេតនាអត់ល្អយល់ហើយវាកាត់ចេតនាឲ្យច្បាស់ចឹងទៅមកណាស់តែនេះយើងគិតពីផលប្រយោជន៍របស់លោកទេមិនអីទេនៅលើចេតនាទេស្អីតែវាចេញតែពីចេតនារបស់យើងនឹងឧទាហរណ៍ថាលោកបំរុងទៅសំដែងធัวប្រាប់គេអញ្ចឹងបើយើងមានចេតនាថាកុំអោយលោកទៅពយល់គេទុកឲ្យគេលងងអញ្ចឹងអាចេតនាអាក្រក់អញ្ចឹងឬក៏កុំអោយទៅតនឹងខ្លាចលោកទៅរាប់អានគេដោយចិត្តកំណាញ់ហួងហែងអាហ្នឹងបានជាទោសអញ្ចឹងប៉ុន្តែបើអាផ្លូវដែលលោកដើរទៅហ្នឹងវាមានមីនយើងទៅស្វែងគុំលោកលោកចាស់កុំទៅមីនខត់ដូចគ្នាដំណើរខត់ដូចគ្នាប៉ុន្មួយខត់ដោយចិត្តហួងហែងខត់ដោយមិនសប្បាយចិត្តប៉ុន្មួយទៀតខត់ដោយករុណាតើលោកដើរទៅជន់មីនងាប់ឥឡូវស្មាសួរញោមវិញបើដឹងថានឹងមីនហើយលោកទៅនឹងទៅពយល់ធัวគេទេប៉ិនតើលោកដើរទៅជន់មីនទូងាប់ហើយគ្មានស្អីគ្មានលីអូផងនោះទូទៅប៉ើងខ្ទេចអស់ឥឡូវអាឡូវខត់អត់បើដឹងថានឹងគ្មានមីនវាមានសខាបាត់ខ្លះដែលលោកមិនអាចទ្រទ្រង់បានអញ្ចឹងណានៅក្នុងចេតនាយើងអាណិតលោករឿងហ្នឹងទេហ្នឹងហ្នឹងហ្នឹងបាទបាទប៉ណ្ណឹងឯងបើឲ្យគុំគិតថាអូប្រាប់លោកអញ្ចឹងតិចបាបទៅអីមែនទេកាត់ពីចេតនាល្អអត់បាបទេហ្នឹងឯងបាទបាទត្រូវបើនិយាយពីទោសនៃការបម្រើរបស់ញាតិញោមវិញណាដោយចិត្តករុណាដោយចិត្តអណិតលោកអត់មានជាទោសជាបាបអីទេតែបញ្ហារឿងសខាបត់របស់លោកទេហើយក៏មានព្រួយថាអូខ្ញុំបច្ចុកលោកពេលល្ងាចតិចបាបទៅសួរថាទៅកាត់ពីចិត្តអីពេលយើងបច្ចុកលោកព្រោះការអណិតលោកឃ្លានខ្លាចលោកពោះលោកឆាន់មិនតិចតិចហ្នឹងបើឆាន់ដល់ពីព្រឹកដល់ប៉ុណ្ណឹងឯងពងអត់បន្តិចហ្នឹងមិនគ្រប់វាអត់គ្រប់ជីវជាតិហ្នឹងចាំសារពើកាយវាអត់បានដល់អញ្ចឹងដោយក្តីអាណិតហ្នឹងវាបច្ចុកលោកចេតនានឹងកុសលសុទ្ធអត់មានបាបអីទេអត់មានទួបាបអីទេអ្នកធ្វើនឹងអត់មានទួបាបអីទៅគុំភ័យរឿងហ្នឹងប៉ុន្តែវាបញ្ហាយើងអាណិតលោកម្យ៉ាងថាឲ្យមួយវាប៉ះមួយឲ្យមួយប៉ះមួយអញ្ចឹងទៅយើងអាណិតលោកវិញទេហ្នឹងហើយញោមឧទាហរណ៍អញ្ចេះឧទាហរណ៍ដូចតិហ៊ានអញ្ចឹងណាតិហ៊ានវាមានវិន័យសម្រាប់តិហ៊ានមានតិហ៊ានជួមុខវាមានតិហ៊ានអីអញ្ចឹងណាអញ្ចឹងគេកំណត់ថាមនុស្សដែលអាចធ្វើតិហ៊ានបានត្រូវមានគុណសម្បត្តិអីខ្លះឧទាហរណ៍អញ្ចឹងបើសិនតិហ៊ាននឹងបំពេញលក្ខណ្ឌតិហ៊ាននឹងមិនបានគ្មានណាបខំឲ្យធ្វើតិហ៊ានទៀតទេគេត្រូវចូលនិវត្តន៍យ៉ាងណាមិញវិន័យលោកសង្ឃអញ្ចឹងដូចគ្នាអញ្ចឹងដែរវាអត់មានអ្នកបខំអត់មានអ្នកបខំទេដូចទាហានអញ្ចឹងហ្នឹងមកលើឧទាហរណ៍ប៉ុណ្ណឹងយល់ហើយណាហ្នឹងបងៗៗសុខថាអាលឹកព្រះអង្គលោកព្រះឆាយ
តែចាំអញ្ចឹងឯងបាទព្រះអង្គចាក់សិក្ខាបទប្រជុំជុំទៅលោកហើយគណនាស្គាល់ទៅលោកអត់ដឹងសួរលោកលោកអត់ចាំតែចាំបើសិនតែដឹងទៅយើងសួរតើឥឡូវព្រះអង្គឥឡូវមានបញ្ហាចេះហើយឥឡូវហ្នឹងសូមព្រះអង្គចាក់សិក្ខាបទទៅវាស្រួលអញ្ចឹងណាហ្នឹងហើយហ្នឹងហើយសិក្ខាបទរបស់ព្រះអង្គព្រោះបាទគណនាក៏ស្រួលដល់អ្នកគ្នាណាហើយលោកមិនអាចមានសមត្ថភាពដល់ប៉ុណ្ណឹងទៅគណនាទីលោកអត់ដឹងសោះហ្មងឯងលោកស្ទើរថាបើតាមកណាលដែលនៅចិត្តលោកហងៃនោះគឺតែបាទគឺលោករបៀបទៅជាក្មេងហ្នឹងបាទក្មេងព្រោះអានឹងនៅតែត្រូវការឲ្យលោកដឹងយ៉ាងហោចក៏មកផ្លេតដែរថាឲ្យលោកសំគាល់ថាខ្លួនឯងជាកុហកទៅចុះបើសិនជាកណាអានេះចូលប្រគប់កាច់វិញហ្នឹងហើយកណាសួរទៅលោកឆ្លើយថាខ្លួនហ្នឹងគឺសម្រាប់ហ្នឹងហើយយកអានឹងទៅហ្នឹងហើយយកតែគណៈហ្នឹងប៉ុណ្្នឹងទៅហ្នឹងហើយហ្នឹងហើយថ្ងៃក្រោយលោកផ្លេចរឿងរបស់លោកទេអានឹងប៉ុន្តែពេលលោកចាក់សិក្ខាបទនោះតើត្រូវការប្រសងឲ្យការអត់បាច់ទេអត់បាច់ទេក៏ផានតែមួយកណាប៉ុណ្ណឹងតែមួយមនុស្សតែម្នាក់អាត្មាចឹងអាត្មាចេះនិយាយថាកិច្ចសឹកហ្នឹងស្រួលជាទីបំផុតឲ្យតែវាឯកភាពពីម្ចាស់ខ្លួនចឹងណាសឹកហើយតែបើថាមិនឯកភាពពីម្ចាស់ខ្លួនទេបកស្បង់លោកនៅតែលោកម្ដាលថ្ងៃណារួចពីគុកពាក់ជីវរវិញមិនបាច់បួសទេឲ្យតែលោកនៅកាន់ថាលោកជាលោករហូតហ្នឹងហើយបាទកណាកណាសុំថ្វាយគុំបដិជ្ជគុណគុណព្រះអង្គកណាសួរសំណួរនេះក្នុងនៃអនុគ្រោះចំពោះអ្នកដែលប្រព្រឹត្តខុសហេហើយកណាចង់ឲ្យគេនឹងស្ដាប់ឮដឹកគុណបោះស្រាយព្រោះអីម្នាក់នឹងគាត់មានពាក់ព័ន្ធខ្ចីលុយផងគេនឹងហើយគាត់អ្នកម្ចាស់នឹងឧទាហរណ៍ថាជាកចង្ចោះហើយអ្នកខ្ចីជាឈ្មោះខកណាហើយដល់ខ្ចីហើយអ្នកម្ចាស់នឹងគ្នាត្រូវការលុយនឹងត្រឡប់មកវិញដើម្បីយកទៅសាងសង់កន្លែងគុយធោះដឹកគុណហើយអ្នកខ្ចីនឹងអត់សងទេរួចហើយដើរប្រាប់គេថាសងអស់ទៀតរួចហើយមានយករបស់ធ្វើគេហើយជេរគេទៀតហើយមិនជេរតែខ្លួនឯងនាំឪពុកនាំម្ដាយនាំប្ដីនាំកូនជេរគេតើមានទុកទោសរបៀបម៉េចដែរគណៈចង់ឲ្យគេដឹងថាទុកទោសនឹងយ៉ាងម៉េចដែលប្រព្រឹត្តអំពើអាក្រក់ចឹងវាដល់ពេលអ្នកកើតទុកពិតប្រាកដគឺម្ចាស់លុយយនោះទេណាឥឡូវហ្នឹងបើស្ដាប់មើលណាអ្នកខ្ចីគេហ្នឹងដូចមិនកំពុងកើតទុកទេអ្នកម្ចាស់លុយទេដែលកើតទុកទីគេអត់បានមុនឆ្លើយស្មើនិយាយរឿងកប្លែងមួយប្តីប្រពន្ធហ្នឹងជាពាក់លុយគេឯស្រាប់តែប្តីនឹងដេកសមុខក្រប្រពន្ធដេកលក់ឯងដល់ពេលប្រពន្ធចិត្តតែកេះប្តីហើយប្តីថាវាថៃហើយប៉ាវាអីចិត្តតែដេកលក់ដែរហើយមិនមែនមិនម៉េចជិះពាក់លុយគេបានអីសងគេនេះបានប្តីថាប
អើយអាអ្នកពិបាកចាត់វេនយើងម្ចាស់លុយវាខ្លាចយើងអត់សងពេលទៅខ្ចីលុយអ្នកខ្ចីងវដល់ពេលទៅលុយម្ចាស់លុយអ្នកងវទៀតមែនអញ្ចឹងបាននៅក្នុងអវាទរបស់ឪពុកលោកយាយវិសាខាណាត្រូវមើលទៅលើបុគ្គលគួរឲ្យនិងមិនគួរឲ្យទោះបីអរិយបុគ្គលក៏ដោយមិនមែនថាអូតើគេងវខ្ចីចេះតែឲ្យទេអញ្ចឹងវាអាចយើងរួមកំហុសមួយតាំងពីពេលឲ្យម៉េះហើយជាងកាយយើងទុកចិត្តពេកមនុស្សបើមិនអញ្ចឹងទេអាត្មាគិតថាយើងវាអាចខ្វះមួយយើងទុកចិត្តពេកអើឲ្យខ្ចីទៅហើយអត់លិខិតស្នាមបច្ចៈផ្ដិតមេដាយអីអីត្រឹមត្រូវដល់អញ្ចឹងយើងចង់បកស្រាយអីមិនស្រួលគេថាយើងមូលប្រកាច់គេទៀតណាម្ចាស់លុយហ្នឹងព្រោះពេលខ្ចីវាអត់មានអីដែលអាសបត់បច្ចៈហ្នឹងហើយអញ្ចឹងតទៅទៀតហ្នឹងអាត្មាចង់ប្រាប់អ្នកទាំងឡាយរាប់អានរាប់ចុះប៉ុន្តែខ្ចីលុយបើសិនជាចង់បានមកវិញបើមានចិត្តគេសងក៏បានមិនសងក៏បានអាហ្នឹងបាច់សបត់ក៏បានដែរតែបើដាច់ខាតថាត្រូវឲ្យគេសងវិញដើម្បីឲ្យមានប្រៀបលើអ្នកខ្ចីត្រូវតែមានលិខិតសញ្ញេយល់ទេញញស័ក្តិសិទ្ធិទៀតសញ្ញេមានស័ក្តិសិទ្ធិទៀតថតវីដេអូទុកទៀតបើធ្វើប៉ុណ្ណឹងបានបាច់ខ្ចីឯងបាច់ថាយើងចិត្តអាក្រក់អីទេព្រោះតែពេលអត់ខ្ចីវាឆ្លោះគ្នាអាក្រក់ជាងអាពេលធ្វើវីដេអូនឹងទៀតមកឲ្យកលឹះសម្រាប់អ្នកឲ្យគេខ្ចីលុយនឹងគិតឲ្យឆ្លោះហើយស្មាចូលចិត្តធ្វើអីឆ្លោះគ្នាមុនណាបើឆ្លោះបានឆ្លោះមិនបានថ្ងៃក្រោយកុំឆ្លោះអញ្ចឹងញោមសួរថាតើគេមានទុកទោសមិនបើគេមានចេតនាធ្វើអញ្ចឹងហើយបើស្មាប្រឹងនិយាយគេស្អប់ទាំងអាត្មាទៀតមែនណាពួកគេតាំងចិត្តថាគេអត់សងទៅហើយបើគេហ៊ានធ្វើអញ្ចឹងមែនទេនឹងហើយពួកគេកំពុងប្រើយុទ្ធសាស្ត្រអញ្ចឹងដើម្បីខ្ជិលសងនឹងឯងហើយឲ្យគេឃើញថាអ្នកម្ចាស់លុយអាចថាចោតប្រកាន់គេខុសទៀតនឹងហើយនឹងហើយត្រង់ប៉ុណ្្នឹងឯងឧទាហរណ៍ថាមានរបស់អីសំខាន់ណាស់ដល់ពេលម្ចាស់គេនឹងទៅទៀរួចថាទៅរកកន្លែងណាខោកយកមកឲ្យហើយគេប្រាប់ថាគេខ្ជិលណាស់មកហើយលក់យកលុយទៅចាស៊ីចាយអស់ហើយឥឡូវមកទៀតគេទៀតមិនហើយគេខ្ជិលគេតែងអាថ្មីសងបដ ாய் ហើយអត់ទាំងអស់រឿងតោសនឹងវាត្រូវតែមានហើយក៏ប៉ុន្តែតោសខ្លះវាត្រូវរងចាំពេលវេលាវាមិនងាយអញ្ចឹងយើងម្ចាស់លុយនឹងកុំដាក់ទនីគាត់អីណាកុំដាក់អីព្រោះដាក់ទៅវាមិនត្រូវគេវាឈឺដល់ខ្លួនឯងទៅទៀតណាពីកំបងខឹងមួយឆាយដែរពីគុំគេបានទៅដូចថារងាប់ចិត្តខ្លះមុន10ថ្ងៃមកនឹកឃើញអាណាត់បាទគណាតោះប៉ុន្តែគណាសួរនេះក្នុងបំណងឲ្យម្ចាស់នឹងលេងហើយដើម្បីដូចកុំឲ្យដល់ដល់ប្រាក់គេទីហើយបាត់ខ្លួនខុសហើយដូចកុំឲ្យអានឹងញោមអ្នកគិតទេណាហ្នឹងហើយញោមអ្នកគិតទេបើគំនិតបែបហ្នឹងវាកាក់ក្នុងកក់កត់មិនធ្វើចឹងទេអានឹងញោមអ្នកចង់ឲ្យគេតែគេមិនចង់ចឹងទេតែចង់ដឹងវាបាក់សងយល់តែធ្វើចង់ធ្វើត្រឹមត្រូវបាក់សងលុយវិញហើយចឹងជ្រុលក្បាលកពើទៅតែមកហើយនងហើយហ្នឹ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 ង
ហ្នឹងហើយចឹងបានដូចជារឿងហ្នឹងឲ្យទុកជាបាត់ពិសោតចែកកូនចែកចៅចឹងទៅណាកុំខ្លាចនិយាយគ្នាមុនរឿងស្អីដែលកន្លងទៅហើយគេធ្វើជ្រុលដល់ប៉ុណ្ណេះហើយអាត្មាគិតថាគេមិនងាយបកមកគិតដូចញោមនិយាយទេយល់ទេគេហ៊ានធ្វើដល់ប៉ុណ្ណឹងហើយអាចនឹងគេកំពុងលឺគេអាចថាគេរស់ល្បិចណាមួយទៀតហ៎ឃើញណាល្បិចណាមួយទៀតហ៎មិនដឹងទេអាល្បិចខ្សាច់ដំណឹកគិតទេហ្នឹងហើយប៉ិនគ្រាន់ថាឲ្យវាខ្លាយជាបទពិសោធន៍ប្រាប់កូនប្រាប់ចៅយើងថារាប់អានគ្នាយ៉ាងណាក៏ដោយនិយាយមែនទេម៉ែឪហិងកូនក៏ដោយថតវីដេអូទុកតាគណាបានតាមគឺប្រាប់គណាថានឹងគឺថាយកអីឲ្យដូចថាស្ងាត់ទៅគឺឲ្យបើនាំម៉ែឪជេអញ្ចឹងនាំតាមម៉ែឪហ្នឹងវាបាបអាហ្នឹងដូចឆ្លៃការប្រាក់អញ្ចឹងឯងអាហ្នឹងមកវិញញោមគិតល្អវាអញ្ចឹងដូចថាអញ្ចឹងតែអាគំនិតក្នុងគេវាអត់អញ្ចឹងហើយវាអត់មានច្រកណាបញ្ចូលឲ្យដើម្បីឲ្យគំនិតហ្នឹងខ្លាយមកគិតល្អដូចញោមបានទេឥឡូវយើងគ្រាន់និយាយឲ្យគេយល់បានអើឲ្យគេលឺបានតែឲ្យគេកែអត់បានទេយល់ទេហ្នឹងហើយមានដំណងអនុដំម្ដាយយ៉ាសាហ្នឹងហើយបាទឲ្យឪពុកហ្នឹងដូចទៅបង្រៀនលោកទៀតរួចហើយជឿតាមសម្ដីនៃកូននិយាយពាក្យមិនប៉ិតណាហើយបោកតាមនិយាយបោកលុយមិញហ្នឹងបោកផងពួកម៉ាក់តាគេហ្នឹងមិនបោកលុយខ្ញុំណាតាដូចពួកម៉ាក់អូមួយលុយពួកម៉ាក់តាអ្នកបានសងគេរួចហើយអូអូអ្នកសងជំនួសអូប៉ុនធំមែនតើហ្នឹងញោមអ្នកសងជំនួសព្រោះញោមអ្នកនំទៅខ្ចីញោមអ្នកនំទៅខ្ចីដល់គេអត់សងញោមអ្នកណូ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 ណែហ្នឹងហើយអាត្មាអាត្មានិយាយប្រាប់ញាតិញោមនេះអាត្មាអាត្មាដើររួចហើយជាមួយបងប្អូនបកកើតក៏ដោយមើលជាមួយញោមមើលញោមអាត្មាហើយនឹងបងប្រុសអាត្មាបកកើតនិយាយឲ្យគាត់ឮទៀតទិញដីចូលគ្នាអត់បានឆ្លោះទេណាដល់ហើយទៅញោមក៏ទិញយកពីបងអាត្មានៅនឹងអាត្មាធ្វើសាក់សីអាត្មាអ្នកថតវីដេអូទុកឲ្យអ្នកថ្ងៃនេះដីនឹងបងលក់ឲ្យម៉ែហើយរាប់លុយថតទុកប៉ិនសួរតែកាត់ខឹងស្មានទេថាអត់ទេព្រោះកុំឲ្យវាមានបញ្ហាបើមួយអ្នកដតីកាត់រឿងនឹងយើងអាចតោះគ្នាបានតែចុះលោតម៉ែហើយកូនតោះគ្នារឿងនឹងកាន់តែធំហ្នឹងហើយអញ្ចឹងបានត្រូវប្រយ័ត្នមុនស្អីក៏ដោយចាស់ចាស់ថាការពារប្រសើរជាងជាបាទបើសិនជាថាអើមិនបាច់ទេយើងទុកចិត្តគ្នាហើយអានឹងត្រូវតាំងចិត្តថាគេសងក៏បានមិនសងក៏បានត្រូវតាំងចិត្តចឹងបើខ្ជិលធ្វើកិច្ចសន្យាបើខ្ជិលថតវីដេអូទុកអានឹងថាគេសងក៏បានមិនសងក៏បានត្រូវតាំងចិត្តចឹងហើយតែបើថាយើងក៏ខ្វះខាតដែរត្រូវតែសងវិញកិច្ចសន្យាឲ្យថតវីដេអូទុកទៀតហើយឲ្យនិយាយទៀតហើយមេរៀននេះព្រះពោធិសត្វប្រាប់ដល់អ្នកអាចៅទូក៏អ្នកចៅទូកនោះគាត់មួម៉ៅគាត់ក្តៅក្រហាយគាត់ព្រោះគេជិះទូកអត់ឲ្យលុយហ៎ណាគាត់អ្នកចលងទូកដល់ពេលពោធិសត្វទៅពោធិសត្វមានលុយកាក់ណាអ្នកបួសចិត្តតបោះគិតថាឲ្យចំណេះមួយពាក្យថាឲ្យដូចញោមនិយាយអញ្ចឹងមានចេតនាឲ្យមែនណាក៏គាត់អត់យល់ថាការឲ្យនឹងវាមានតម្លៃប៉ុណ្ណា
មុននឹងឆ្លងអតបោះនឹងថាបើសិនជាអ្នកចម្លងអាត្មាទៅដល់ត្រើយមកខាងអាត្មានឹងឲ្យលុយមួយដែលមិនចេះខាតលុយមួយយ៉ាងដែលមិនចេះខាតហ្នឹងដល់ចម្លងទៅដល់តបោះនឹងសួរថាមនាលមាណពឬថាណឯងតែងតែក្តៅក្រហាយព្រោះតអ្នកជិះទូកមិនឲ្យលុយមែនទេថាហ្នឹងឯងពួកអាខ្លះវាខូចជិះឲ្យអត់ឲ្យលុយហ្នឹងណាអញ្ចឹងពីថ្ងៃហ្នឹងទៅអ្នកឯងចង់បានទេចង់បានថាឲ្យតជិះត្រូវតបានលុយត្រូវតឲ្យតចលងត្រូវតបានលុយអ្នកឯងចង់បានអញ្ចឹងឯងថាចង់អញ្ចឹងធ្វើតាមអាត្មាណាប្រាប់ពេលអ្នកចលងអ្នកណាមួយយកលុយឲ្យហើយចាំចលងបើមិនឲ្យលុយកុំចម្លងអានឹងចេះខាតទេយល់ទេយល់មិនឲ្យលុយមកថានឹងឯងដល់លុយអាត្មាឲ្យដែលវាមិនចេះខាតនោះក៏អត់យល់ថាជាការឲ្យគាត់ថាយ៉ះលោកនេះក៏ហក់អញទៀះប្រមាណដៃឡើងប្រមាណកែងដាក់ជង្គង់ទៀតសន្លប់ឈឹងតែអញ្ចឹងទៅសន្លប់ទៅទៅបាត់ទៅអ្នកស្រុកមករឺតគក់រឺតគក់ហ្នឹងដឹងខ្លួនវិញបែកមាត់បានឲ្យអាវាតអ្នកស្រុកអ្នកភូមិប្រាប់ថាមើលអ្នកទាំងឡាយមនុស្សមិនមែនតែយើងមានចិត្តល្អនិយាយប្រាប់គេចេះតែនិយាយទេពេលនិយាយប្រាប់ស្អីគេមួយត្រូវមើលផងបើមិនចឹងមិនចាត់បែកមាត់ដូចអាត្មាចឹងមែនទេណាអញ្ចឹងកលឹះបពុរិស័ទឲ្យតាមពើកលឹះល្អឯងកលឹះល្អណាទាលុយមុនដូចយើងទិញសំបុត្រយន្តហោះឥឡូវមិនបងលុយណាឲ្យទៅមែនទេធ្វើតាមរបៀបហ្នឹងតាគេរស់ស៊ីឡូតាមរបៀបហ្នឹងតាហើយស្អីក៏ដោយទៅខ្ចីលុយធនាគារក៏ដោយអូគេសន្យាចេញចេះបើគ្មានមានអាផ្ដិតវាដៃឲ្យបើសិនជា income របស់យើងអត់គ្រប់គេមិនឲ្យទៀតហើយយើងទៅជេរគេហ្មិចវាទោះតែច្បាស់អញ្ចឹងមិត្តភក្តិក៏ដោយមិត្តភក្តិគឺមិត្តភក្តិតែពាក់ព័ន្ធរឿងលុយរឿងលើផ្សេងណាបើថាឲ្យផ្សេងអាត្មាចឹងតាំងចិត្តចឹងថាតើអាត្មាអត់តាំងរឹងរហូតដល់ធ្វើកិច្ចសន្យាហើយអាត្មាតាំងចិត្តថាគេឲ្យក៏បានមិនឲ្យក៏បានហ្នឹងអាត្មាតាំងចិត្តសឹងស្រួចស្រាច់ទៅមកខ្វះអីអ្នកចៃអាត្មាអត់ឲ្យមកកោបអាត្មាខ្ជិលញ៉េពួកអាត្មាវាអត់បានធ្វើកិច្ចការហ្នឹងហើយយើងក៏វាមិនទៅជាប់ជាពេលអីហ្មងវាមិនដូចញាតញោមទេអាត្មានោះហ្នឹងហើយអត់គេអត់សងវិញក៏នៅមានបាយឆាន់ដែរណោះញាតិញោមត្រូវការធ្វើកិច្ចការងារចិញ្ចឹមកូនចៅអាហ្នឹងឲ្យវាតឹងជាងអាត្មាទៅយល់ទេថ្ងៃក្រោយទៀតណាហ្នឹងហើយឲ្យប៉ាន់តែប៉ុណ្្នឹងឯងហើយក៏សុំបិណ្ឌបាតដែរថាបើមិនសងគេទេបិទប៉ុណ្្នឹងទៅកុំដាស់និយាយបើខូចគេទៀតមកបិណ្ឌបាតណាអាហ្នឹងហើយនិយាយពេលនេះក៏យើងមិនបានហែកគេថាណានាណៃដែរហ្នឹងហើយកុំឲ្យវាមានពីវេរាច្រើនជាងនងទៀតបាទបាទហ្នឹងហើយហ្នឹងហ្នឹងហើយហ្នឹងណាយើងក៏មិនយើងបាទបាទត្រូវហ្នឹងហើយតែអញ្ចឹងទៅម៉ែឪអត់ដឹងតែជេរតាមកូនអានោះទីការប្រាក់ទាំងបាប់មួយកូនត្រូវហើយត្រូវម៉ែឪហ្នឹងក៏គួរទៅសួរហេតុផលឲ្យច្បាស់ដែរពីអ្នកសង្សងខាងអញ្ចឹងបានថាស្អីក៏ដោយកុំអាសាកុំបញ្ញាប់ចាច់ពេកកុំបញ្ញាប់អាស៊ូមថាវាជាយ៉ាងម៉េចនោះត្រូវពិចារណានឹងឯងនិយាយរួមទៅយើងមិនទៅកែគាត់អីទេគ្រាន់តែជាពរមានថារឿងយើងកាត់បន្ថយល្អជាងបរិយ
ហ្នឹងហើយហើយញោមនិយាយព្រោះជាងថ្មនិយាយទៅគេញោមដឹងរឿងកណាវាយូរឆ្នាំដែរកណាគេច្រើនទីសួរតែគេអ្នកដឹងរឿងគេថាកណាអត់ខឹងកណាថាអត់ខឹងបាទបាទពួកកណាដឹងថាទោះហ្នឹងវាធ្ងន់បាទកណាដល់ចឹងកណានិយាយក្នុងថ្ងៃនេះគឺកណាមានធម៌មេត្តាចំពោះអ្នកនោះត្រូវអាសាធុហ្នឹងហើយណាពួកអីពេលណាប៉ិនត្រូវតែមានត្រៀមមួយថាបើគេមកកែក៏មិនអីដែរទៀតណាចិត្តយើងហ្នឹងណងពួកយើងសងហើយហើយកណាត្រៀមតែកណាណឹកពួកបាទយៀបទៅមួយខ្សែទាំងអស់អស់ទាំង5ហ្នឹងហើយក៏របស់គេពួកឆាញ់មួបកាច់គេជេគេនាំម៉ែឪឲ្យជេទាំងអស់គ្នាអូធៀបទៅត្រូវគ្នាមិនទៅទាំងអស់គ្នាអត់ទេគាត់បដាយអាសាសិលទេសិលនឹងសិលនឹងតោមិនជាប់ទេអ្នកណាល្អប្រហែលទេបតតដបងកុំច្រឡំថាអីឲ្យតអ្នកសាសិលល្អច្រឡំហើយបតជនយើងគឺមានពេលប្រែទាំងអស់ហ្នឹងហើយហើយដូចថ្មហ្នឹងកុំទុកចិត្តថ្មថាមិនខូចឥឡូវគ្រាន់តែមិនតន់ខូចបើបច្ច័យណាមួយកើតមកជួនកាលខូចញឹកញោមឡើងភ្ញាក់ចំណាបឋជជនតើណាវាអាចមានពេលណាមួយដែលយើងនឹកស្មានម្ដងណាតាំងពីយល់កិលេសនឹងច្បាស់ស្មាលែងហ៊ានមើងងាយកិលេសហើយក៏លែងហ៊ានពីមុនធ្លាប់អួតដែរអីគ្រាន់បាទប៉ុន្តែស្គាល់មែនទេនឹងដឹងថាយើងនៅក្នុងអាណានិគមរបស់កិលេសនៅឡើយទេអញ្ចឹងហ្នឹងហើយក៏មានអីទេកណាសុំបដិជនជួយដោះស្រាយគាត់ថានេះក្រៅផ្លូវការឯងប៉ុន្តែជាទូទៅរបស់សង្គមកណាបានទៅវត្តមួយនៅស្រុកខ្មែរយើងប្រហែលជាវត្តច្រើនផងតាមមើលលក្ខណៈអញ្ចឹងណាប៉ុន្តែកណាចាប់អារម្មណ៍តែម្នាក់ឯងដើរទៅទៅដល់យកទេយ្យទានទៅប្រគេនភិក្ខុសង្ឃនៅវត្តហើយកណាក៏លេចទៅពហិយធំដល់ធំអញ្ចឹងទៅសង្រាមពេញហ្នឹងហើយកណាសង្វេកើតចិត្តសង្វេថាហេតុអីបានតែយើងសាងសង់ពហិយសាងសង់ពហិយទាំងវាត្រូវហើយរឿងសាងសង់ស្បាយប្រះផងប៉ុន្តែទស្សនៈកណាគឺថាជាចំណុចខុសឆ្គងរបស់ឧបាសកបាសិកាយើងឬក៏ជាទស្សនៈកណាខុសព្រោះអីយើងសាងសង់ធំហើយប្រសង់អត់សូវមានហើយចំណាយលុយថវិការាប់លានតើយើងគួរបង្វែរអារម្មណ៍យើងជាពុទ្ធបរិស័ទគួរបង្វែរអារម្មណ៍ទាំងអស់គ្នាដែលជាពុទ្ធបរិស័ទហ្នឹងយកលុយហ្នឹងទៅបណ្ដោះបណ្ដាលសង្គមសង់វិញឬក៏យើងកសាងពហិយធំហើយទុកចោលកដាលព្រៃអត់បានសម្អាតហើយទស្សនៈកណាមានគំនិតថាគួរនិយាយមិនគួរនិយាយច្រើនឆ្នាំហើយប៉ុន្តែកណាគិតថាឱកាសនេះល្អណាស់គួរតែបរិស័ទយើងទាំងអស់គ្នាហ្នឹងហើយនឹងព្រះអង្គជួយដោះស្រាយរឿងហ្នឹងផងណាសូមអរគុណព្រះអង្គតាមពិតមិនជាអីខុសទេយល់ត្រូវហើយញោមថ្មក៏និយាយញឹកញាប់ប្រឹងដែរតាមពិតរបស់ធំមិនមែនថាយើងមិនធ្វើទេប៉ុន្តែធ្វើត្រូវមើលតម្រូវការឧទាហរណ៍ថាបើវត្តនឹងមានប្រសងរាប់រយអង្គអីចឹងទៅវាត្រូវការអាគារធំធំបានប្រើគ្រប់ហើយទីកន្លែងដែលលោកត្រូវធ្វើឧបោសថឧទាហរណ៍ថាយើងត្រូវព
បចុះសីមាអញ្ចឹងយើងធ្វើតូចពេកគឺវាអង្គុយអត់អស់ក៏ប៉ុន្តែបើសិនជាវាអត់មានលោកទេធ្វើចោលបានតែប្រៀបនៅនឹងឯងវាជាការខ្ជិះខ្ជិលដូចញោមលើកឡើងអញ្ចឹងណាអញ្ចឹងបានអាទៅសំដែងធัวតាមខេត្តតាមអីនោះពេលចូលទៅសម្រាកតាមវត្តជាងកម្មវត្តមានលោកតាមួយអង្គម៉ងម៉ងពីរអង្គអីចឹងដល់ពេលដឹងថាអាត្មាអ្នកដើរទេសនាលោកមកជួបលោកថងជួយវត្តកណាផងវត្តកណាក្រប៉ុនពហិលឹងពីរជាន់វត្តមកអត់ទាំងមានពហិផងអាត្មាសើចក្នុងចិត្តហ្នឹងមិនក្រទេវត្តហ្នឹងមិនក្ររូបភាពមើលទៅមិនក្រទេប៉ុន្តែក្រគំនិតដឹកនាំអឺមិនហាមអីចង់ធ្វើពហិប្រក់មាសប្រក់មាសទៀតក៏អាត្មាមិនហាមដែរប៉ុន្តែថាវាត្រូវតាមតម្រូវការអត់អញ្ចឹងឲ្យវានៅក្នុងតម្រូវការអឺព្រោះពហិក៏សំខាន់ដែរបើសិនជាមានភិក្ខុសង្ឃច្រើនអញ្ចឹងបើញោមលើកឡើងមិញដឹងថាដូចវត្តអត់មានលោកផងឯងពហិធំធំហ្នឹងអាហ្នឹងវាដូចធ្វើផ្ទះឲ្យអត់នៅអញ្ចឹងណាធ្វើចោលបើគ្រួសារធំវាត្រូវការផ្ទះធំហ្នឹងមែនទេហើយបើម្នាក់ឯងធ្វើអាដេញ4 10ជាន់មនុស្សហ្នឹងមិនដូចតវត្តចឹងដែរណាជប៉ុនគេចំណាយលុយធ្វើស្ពានរាប់សិបលានប៉ិនសួរថាវាមានតម្រូវការរបស់គេធ្វើឲ្យមនុស្សប្រើដល់មនុស្សប្រើច្រើនគួរចំណាយទេអារាប់សិបលានហ្នឹងគួរណាអញ្ចឹងពហិដូចគ្នាគាត់ដូចគ្នាសាលាដូចគ្នាវាអត់សំខាន់ថាធំឬតូចទេប៉ុន្តែត្រូវមើលគេហៅដង់ស៊ីតេអឺការប្រើប្រាស់ឧទាហរណ៍ដូចជានៅវត្តនៅភូមិគឺមានវត្តធំធំកត់គេធំធំប៉ិនសួរលោកគេប៉ុន្មានអង្គវត្តខ្លះ1000អង្គអញ្ចឹងវាធ្វើតូចនៅកើតទេអត់ទេកន្លែងបោសសត្វធ្វើតូចចូលរួមធ្វើអស់ទេអត់ទេអញ្ចឹងគ្រាន់តែជាសារមួយអាត្មាគិតថាញោមមិនមែនឆ្ងល់ទេញោមគ្រាន់តែមានគំនិតថាខ្ជិលមាត់អាត្មានិយាយបន្ថែមប៉ុណ្្នឹងឯងមែនទេណោះអញ្ចឹងមិនថាញាតញោមមិនមែនសិតថាអត់ដឹងឯងរឿងខ្លះគ្រាន់តែអត់មានទូទាស់និយាយតាណាអញ្ចឹងដល់ពេលដល់និយាយតាមនេះគេឃើញច្រើនអញ្ចឹងទៅហ្នឹងហើយអញ្ចឹងព្រោះអឺសំណួរខ្លះអាត្មាដឹងគាត់សួរមែនប៉ុន្តែគ្រាន់ថាគាត់គិតថាបើគាត់និយាយតែឯងម្នាក់ឯងមិនសូវមានអ្នកស្ដាប់មិនសូវមានអ្នកមើលអញ្ចឹងឃើញលោកមកអញ្ចឹងទៅសួរទៅជាការផ្ញើគំនិតនឹងឯងដូចជារឿងបុណ្យកឋិនបុណ្យអីនេះវាជាលៀបរបស់ព្រះសង្ឃបើសិនជារំលែកខ្លះបច្ច័យ4ដែលកើតឡើងពេលហ្នឹងឲ្យគ្រូបរៀនឲ្យអីដើម្បីបង្កើតសាលារៀនព្រះសង្ឃល្អមែនទែនស្មាតែនិយាយរឿងហ្នឹងច្រើនណាហើយពូដើម្បីឲ្យវាទៅបានវាទល់តែមានអមិសទាននិងធម្មទានហ្នឹងហ្នឹងហើយវាសបោតែមិសទានប៉ុន្តែធម្មទានមិនសូវមានការផ្ដល់ចំណេះដឹងហ្នឹងឯងទីអស់ភ្លើងណាហ្នឹងចុះបោះយើង